នេះកម្មវិធីនេះគឺជា laptop MSI Sin 15024អានេះថ្មី649ទិញនៅ God ហើយយើងមានប្រម៉ូសិនថែមជូនច្រើនអូច្រើនមែនតើអ្នកនរគ្នាប្រម៉ូសិននៅរដូវភ្លៀងធ្លាក់រដូវភ្លៀងធ្លាក់អ្នកនរគ្នាអឺខ្ញុំថែមជូនច្រើនមានអាយយឺត premium អានេះអាយយឺត Mercedes Benz corporate ជាមួយនឹង MSI អ្នកនរគ្នាអានេះ649ធ្វើការងារបានអស់នៅលោកសម្រាប់ design លេង game កាត់តអីគឺស៊ីផុយតែម្ដង MO គឺស៊ីផុយអឺខ្ញុំថែមជូនជាមួយនឹងអាយយឺត MSI 1កប់សេរីជាមួយនឹងដាក់ដបទឹកកម្ដៅអង្សានៅពីលើ brand MSI ដូចគ្នាបាទការថ្លៃអូនីគូម៉ាបាទការថ្លៃមែនតើហើយខ្ញុំហ្វ្រីជូនជាមួយនឹង flash 4G អានេះក៏ថ្លៃដែរបាទ original flash មែន flash ចិន copy ណោះនេះខ្ញុំឲ្យសើ flash កប់ហ្មងហើយកាសវិញខ្ញុំឲ្យកាសថ្លៃទៀតមែនឲ្យកាស1.5រៀល6រៀល7រៀល10រៀលម៉ួយអានេះកាសថ្លៃណាចូល20រៀលហើយការថ្លៃមែនតើកាសថ្លៃអញ្ចឹងខ្ញុំថែមជូនច្រើនណាម៉ួយហើយមានកតាបស្រីនហូ free ទាំងហាលត្រជាក់ក្រុម laptop ល្អទៀតម៉ួយអានេះមានទាំងហាលខ្ញុំហ្វ្រីទាំងហាលល្អឲ្យទៀតណាអឺទាំងហាលនេះមានអា1 7រៀលមានអា1ជាង10អានេះអាជាង10អាថ្លៃខ្ញុំមកអាថ្លៃទៀតហើយចំពោះកតាបវិញមានកតាបស្រីនរបស់វាបាទកតាប original របស់ MSI តែម្ដងអានេះមកពីក្រុមហ៊ុន MSI ផ្ទាល់កតាបនេះហើយចំពោះម៉ៅវិញគឺម៉ៅ M99 ស្រីនអាម៉ៅនេះថ្លៃអានេះបើម៉ៅនេះលក់រាយ1 20រៀលហ្មងបាទឲ្យម៉ៅស្រីនថ្លៃកប់ពពកទៅម៉ួយទៀតណាឡើងកប់ហើយមាន skin ការពារទឹកជូកញ្ចក់របស់តូចតូចហើយតំណប់មកអាទូចតំណប់មកអាធំហើយតំណប់មកខ្ញុំមានរូបច្រើនណាខ្ញុំមានរូបច្រើនមែនតើរូបស្អាតស្អាតគឺមានច្រើនហើយចំពោះ software game គឺខ្ញុំបញ្ចូល free ឲ្យរហូតហ្មងម៉ូចង់បាន game software ឲ្យគឺខ្ញុំ free បញ្ចូលឲ្យរហូតតែហ្មងម៉ួយ game នៅខ្ញុំមាន 2-3000 game មានពី A ដល់ Z មានខ្ញុំសំឡើងជាង10ឆ្នាំហើយម៉ូចង់បាន game អីក៏ខ្ញុំមានដែរអត់ខ្វះទេរឿង game តែបើអ្នកអត់លេង game ទុក game មួយ like សិនចំពោះ software គឺខ្ញុំបញ្ចូល free ឲ្យរហូត software រៀនមិនថាម៉ូរៀនខាងសំណង់ខាងកាត់ត design Adobe Photoshop all Adobe ទាំងអស់បាទហើយខាង Autodesk SketchUp Lumion ឥឡូវខ្ញុំមានទាំងអស់កម្មវិធីតាក់ទងមួយសំណង់ធ្វើការងារ design គូប្លង់អីផ្សេងផ្សេងខាង map GIS ខាងរៀន IT ខាងវិស្វករ mechanic រជនខាងអគ្គិសនីវិញខ្ញុំគឺខ្ញុំមានទាំងអស់តែម្ដងម៉ួយហាមាត់មកចង់បាន software អីគឺខ្ញុំមាននឹងអូសាហាវមែនតើម៉ួយខ្ញុំតែងសិតតែ premium account ណាម៉ួយ down software ឲ្យម៉ួយសាហាវណាម៉ួយចង់បានអីខ្ញុំមាននឹងអញ្ចឹងតែងនៅ laptop នៅ God បាន laptop ថ្មី 100% ម៉ួយចង់ដឹងថាបងអា laptop ថ្មីហ្នឹងពេលតែងទៅមើលមិនដឹងថាថ្មីសួរខ្ញុំប្រាប់របៀបមើលអញ្ចឹងអ្នកទាំងអស់គ្នាមកផ្ទាល់ខ្ញុំប្រាប់របៀបមើលពេលដែលខ្ញុំប្រាប់ណាម៉ួយចង់ថតពេលខ្ញុំបរៀនរបៀបមើលហ្នឹងម៉ួយចង់ថតខ្ញុំក៏បានដែរថតទុកថាអូនេះGod បងGod ក៏ប្រាប់ថានេះកុំព្យូទ័រថ្មីគេមើលអញ្ចឹងអានេះកុំព្យូទ័ររបស់ខ្ញុំតែខ្ញុំទៅទិញគាត់ឥឡូវគាត់ប្រាប់ខ្ញុំមើលសៀនអញ្ចឹងមើលលេខទូម៉ាស៊ីនអញ្ចឹងអញ្ចឹងឯងគាត់ព្រៀងខ្ញុំទាំងអស់អញ្ចឹងយើងថតទុកប្រាប់ទៅមិត្តភក្តិយើងតបានទៀតលុយឯងកប់ហ្មងទិញនៅ God គឺកប់អញ្ចឹងខ្ញុំនិយាយច្បាស់ច្បាស់ដល់អ្នកនរនេះហ្មងអត់មានអីត្រូវលាក់លៀមទេអញ្ចឹងទិញនៅ God គឺដឹងឲ្យបានថ្មី 100% ហើយធានាច្បាស់លាស់ពីក្រុមហ៊ុន MSI ទៀតនេះគឺជា MSI Sin 15ធានាច្បាស់លាស់លើម៉ាស៊ីន2ឆ្នាំពី MSI ផ្ទាល់ខ្ញុំបញ្ជាក់ support ខ្លាំងហ្មងនៅពេលដែលម៉ួយមានបញ្ហាដាក់ទៅ warranty គឺខ្ញុំជួយ follow up ជួយតាមដានព័ត៌មានកុំព្យូទ័រម៉ួយដល់ណាហើយធ្វើមិនខ្ចីបានព័ត៌មាននៅឬក៏មិនខ្មាស់ខ្ញុំតាមដានឲ្យម៉ួយនិយមខ្ញុំជួយម៉ួយកន្លងមកគឺជួយម៉ួយច្រើនមែនតើអញ្ចឹងសម្រាប់បងបង brother sister ចង់បាន laptop ថ្មីទិញនៅណាដែលមានទំនុកចិត្តនិងទិញដល់ភាពកក់ក្ដៅជាពិសេសមាន promotion ច្រើន support ទាំង software ទាំង hardware ទាំង game ទាំងអីផ្សេងផ្សេងទាំង one free ច្រើនជួយម៉ួយដល់ទីបញ្ចប់កុំភ្លេចមកជួយទិញនៅ God អ្នកនរគ្នាអានេះ MSI Sin 15 B12 UCX តម្លៃថ្មី649ម៉ួយចង់បាន laptop ថ្មីចង់បាន software កម្មវិធីអីក៏មាន
ហ្វ្រីឲ្យបញ្ចូលឲ្យរហូតនឹកឃើញដល់ God តែងហើយនឹកឃើញថាបងខ្ញុំខ្វះ software នេះខ្ញុំមកបញ្ចូលបានទៀតអត់មកមកគឺខ្ញុំបញ្ចូលឲ្យអត់យកលុយរហូតបងខ្ញុំយក game 3-4 សិនថ្ងៃណានឹកឃើញខ្ញុំចង់លេងខ្ញុំយកមកលេងបញ្ចូលលេងដែរព្រោះយកអត់មានពេលលេងខ្ញុំរវល់រៀនធ្វើការអូខេចង់មកបញ្ចូល game ពេលណាក៏បានដែរ game ថ្មី game ចាស់គឺខ្ញុំមានទាំងអស់មកចង់បានអីគឺមាននឹង